여 위티 마사로 무이다이 봉봉 아이 마사 다위 크로나이 거반 드거 주이 마사 아위 냐 거다이 거반다이 승립수와 큰형제니아리 꼬레 따 봉봉 넝데 까 마사 다이 끌어 클랑나 선물합수 코피의 푸네익 스마 하이는 쿠어트그와 러버잉 위아는 먼 얼로이 때 하이 타임 땡 러 선물합 소코피유 빵 땅 짜뿌땅 띠모이 빼 스트레 빼 대륙 내 미나람 타 스트레 សូម ធ្វើ ការ ឆ្លៀន នៅ ចន្លោះ រៀម ដៃ នីមួយ នីមួយ ហើយ បន្តមក សូម បន្ធូរ អារម្មណ៍ ដោយ ការ អង្អែល ក្នុង ដៃ ថ្នម ថ្នម នេះ ជា វិធី សាស្ត្រ ដែល ស្រួល ធ្វើ ខ្លាំង ណាស់ ហើយ បន្ទាប់ ពី ម៉ាសា ហើយ យើង នឹង មាន ភាព ធូរ ស្រាល ឡើង វិញ ហើយ ទី 2 ពេល កែក មិន បាន គ្រប់ គ្រាន់ ពេលគេមិនបានគ្រប់គ្រាន់សូមលោកអ្នកធ្វើការម៉ាស្សាមេដៃដៃកណ្ដាលនិងកូនដៃដោយការឈឺថ្នមថ្នមការធ្វើបែបនេះគឺល្អខ្លាំងណាស់ចំពោះអ្នកដែលងងុយគេងខ្លាំងឬក៏ឈឺក្បាលធីងធងដោយសារការចូលគេងយឺតការម៉ាស្សាបែបនេះនឹងរំញោចទៅដល់ខួរក្បាលហើយធ្វើឲ្យខួរក្បាលយើងមានភាពធូរស្រាលផងដែរ ទី 3 ពេលឈឺក្បាលសូម ចុច ឈ្លី ត្រង់ ថ្នាំង ទី 1 នៃ ម្រាម ដៃ កណ្ដាល ហើយ បន្ទាប់ មក សូម ចុច ត្រង់ ចំណុច កណ្ដាល នៃ ក ដៃ ខាង ផ្នែក បាត ដៃ ប្រសិន បើ ក្រុម គ្រួសារ ឬ ក៏ មិត្តភក្តិ របស់ យើង ឈឺ ក្បាល សូម សាក ម៉ាសា បែប នេះ ឲ្យ គេ វា ពិត ជា ល្អ ណាស់ មែន ទេ នៅពេលផ្នែកស្រវាំងនៅពេលដែលលោកអ្នកមានអារម្មណ៍ថាផ្នែកស្រវាំងសូមពុតចុចម្រាមដៃកណ្ដាលទៅស្ដាំហើយបន្ទាប់មកសូមចុចឈ្លីម្រាមកណ្ដាលដោយប្រើក្រចកព្រោះថាម្រាមកណ្ដាលហើយនិងផ្នែករបស់យើងគឺមានទំនាក់ទំនងជាមួយគ្នាវាអាចជួយយ៉ាងបានពេលដែលយើងមើលផ្នែកខាងមុខមិនសូវច្បាស់ល្អប្រសិនបើយើងឧស្សាហ៍ម៉ាស្សាម្រាមដៃកណ្ដាលឲ្យបានច្រើនញឹកញាប់នោះវានឹងជំនួយដល់ផ្នែករបស់យើងមិនឲ្យចុះទន់ខ្សោ
ំចុចចន្លោះទាំងសងខាងនៃម្រាមដៃកណ្ដាលហើយបន្តមកសូមពត់ម្រាមដៃចង្អុលម្រាមកណ្ដាលនិងម្រាមដៃនាងម្ដងមួយម្ដងមួយទៅក្រោយខ្ញុំឧស្សាហ៍ចុករួចស្មានណាជូនអ្នកទាំងអស់គ្នាវិញយ៉ាងមិនដែរបន្ទាប់ពីធ្វើការម៉ាស្សាដល់របៀបនេះប្រហែល3នាទីរួចមកស្មារបស់យើងនឹងចាប់ផ្ដើមធូរស្បើយឡើងវិញហើយតើវីដេអូម៉ាស្សាថ្ងៃនេះយ៉ាងមិនដែរលោកមកទេផាសិនជាលោកម៉ាសូមជួយរាយញញឆាច្រានច្រានតាំងនាងខ្ញុំនឹងខិតខំបង្កើតវីដេអូល្អដល់ជាច្រើនបន្តទៀតជូនលោកអ្នកទាំងអស់គ្នាអរគុណច្រើនដែលទស្សនាវីដេអូនេះជួបគ្នាវីដេអូក្រោយញ៉ារីកូរ៉េញ៉ារីកូរ៉េ